អង្គញាប់ជូនមកមកមកញោមមកតាតាតាហើយញោមណាអត់ទាន់បានតែចាំប្រាប់ថ្មទៅថតខ្លែងណាហើយតាមជាស្រ័យមកមកនៅល្អតិចស្រួលអំទៅមកយើងមានដើមឈើច្រើនញោមយើងដាំដើមឈើប៉ិណិតប៉ិណិតទុកសម្រាប់ហើយក្មេងជំនាន់ក្រោយស្គាល់តាមពញុំកគីកកោះនាងនួនបេងទៅដំណើរទៅភ្នំអណ្ណត់ហ្នឹងតែឃើញឃើញរូបអង្គថាថ្ងៃណាមុនគង់អត់បានមកលេងអញ្ចឹងកណាទៅលេងនៅអណ្ណត់តែឃើញរូបអង្គដាក់អើដាក់នៅដាក់ប៉ាណូនៅក្រៅហ្នឹងអើអញ្ចឹងបានន័យថាឆ្លងកាត់ច្រើនដងហើយបងណាតែអត់បានចូលហើយអត់បានព្រះអង្គថាយើងតាពេលណាដែលអត់ការធ្វើដំណើរមកតតមូលមតិវាជ្រះថ្លាទាំងអស់គ្នាបានបំពេញទៅវាជ្រះថ្លាទាំងអស់គ្នាបានបរិខាមានបច្ច័យមានអីចឹងបានត្រួតត្រងព្រះអង្គច្រើនអានេះតែចិត្តប៉ងចិត្តប៉ងយូណាគណាចិត្តប៉ងយូហើយព្រះអង្គពុទ្ធចេតនាអង្គសិក្សាបរៀនហ្នឹងឃើញខ្លាំងតែឡើយពេកគេកំពុងរៀនតាំងពីម៉ោង3 3 4 5 6អត់ដឹងមានតាមសិស្ស100អ្នកជាងក្មេងៗបើរៀនពុទ្ធសាសនាបរិញ្ញាភាសាអង់គ្លេសចិនណាអរហេនសួរច្រើនខ្លាចថារំខានព្រះអង្គពងបំពេញកិច្ចការនៅក្រៅប្រទេសអញ្ចឹងអង្គទៅអញ្ចឹងមិនហ៊ានអត់ទូសួរច្រើនទេព្រោះថាខ្លាចរំខានដល់ព្រះអង្គខ្លាំងណាស់អង្គតិការសំខាន់ខ្ញុំកណាតិការតូចតាចអញ្ចឹងព្រះអង្គឃើញសារក៏នេះហើយឃើញសារពួកខ្ញុំថ្ងៃមុនថ្មកំណត់ឲ្យថ្ងៃទី27ម្ដងណាហើយថ្មចេញនៅចុះ27ជួបកម្មវិធីនៅសំរៀបអញ្ចឹងខំរកឈ្មោះខ្ញុំពួកគេផ្ញើសារមកច្រើនណាស់ទៅនៅអូខ្ញុំភីតាមនេះគាត់បានប្រាប់វិញវល់ថ្ងៃ28 29អីចាប់នេះអត់ទៅមែនទៅវល់មែនអូមិននេះសូត្រខ្មែងសូត្រពងសូត្រមង្គលសូត្រធម៌ព្រោះមកមិញគាត់ជម្រាបសួរដែរតាអង្គគ្រូគាត់ជម្រាបសួរមកស្ដាប់ធន់តិចអីចឹងហ្នឹងមើលនេះមែនយើងសូត្រធម៌ដល់កាត់តាំងកាត់ស្មៅមកខ្ញុំអត់អីអេគឺសូត្រធម៌ហើយដល់ប្រប្រៃមួយលាចាដែរបុគ្គលកូនត្រង់ទៅមួយទាំង4នេះជាមង្គលដ៏អូតានមេតាបេតោបេតអាណាងពតតិរាសសាងកេហោអនាកូឡាចកម្មន្តាអេតាមៀងកលមោតមាំងកិរិយាកូនដើរនៅមេតាមួយកិរិយាបំរើភាសាក៏បហាត់សេចក្តីសង្គ្រោះដល់ដឹងភរិយាមួយកាងារទាំងឡាយដែលមិនច្របោកច្របល់មួយទាំង4នេះជាមង្គលដ៏អូតំទៀនអញ្ចធម្មចរិយាចញាតចសាងកែហោអនិវាជានិកម្មានិឯតំមៀងកលមោតមាំងកិរិយាបំទៀនមួយកិរិយាប្រព្រឹត្តនៅធម្មមួយកិរិយាមានសំឡាងអញ្ចឹងមករៀនកន្លែងនេះចេះច្រើនចេះអង្គមួយកាងារទាំងឡាយដែរមិនចិត្តទាំង4នេះជាមង្គលដ៏អូតមរតីវិរតីបាបាមកជាបាណាចសញ្ញាមោអបមាតោចធម្មេសុឯតំមង្គលមោតមាំងកិរិយាមន្ត្រីអោនៅបែបនៅ
កិរិយាវាចាបាបមួយសេចក្តីសង្រួមចាកិរិយាផឹកនៅទឹកស្រវឹងមួយសេចក្តីមិនប្រមាថក្នុងធម៌ទាំងណាយមួយទាំង៣នេះព្រះមេត្តាខ្លាំងតើចាក់សន្តតថៃចកតញ្ញាតាកាលេអ្នកធម៌មេសវនាងអេតាមៀងកលមោតាមាំងសេចក្តីគោរពចំពោះបុគ្គលដែលគួរគោរពមួយកិរិយាប្រព្រឹត្តបន្ទាបនៅខ្លួនមួយចំពោះរបរដែលមានមួយភាវៈនៃបុគ្គលអ្នកដឹងនៅឧបការៈដែលអ្នកដតីធ្វើឲ្យដល់ខ្លួនមួយកិរិយាការផ្ាត់ជាយរបស់បងប្អូននៅកន្លែងអង្គគ្រូនៅឯខេត្តបាត់ដំបងដឹងដឹងវត្តអីដែរអកអកអប្រុមដល់អប្រុមហ្នឹងហើយហ្នឹងហើយចឹងបងប្អូនទាំងអស់នាំតួចិត្តជ្រះថ្លាជាមួយបងប្អូនទាំងអស់ដែលបានផ្ាត់ជាយធម៌របស់ព្រះអង្គបាទប៉ុណ្ណឹងអ៊ីយើងដើមណាណាចឹងធ្វើដំណើរទៅទៀតព្រះអង្គគ្រូបាននាំទៅមើលកន្លែងកសាងផ្សេងផ្សេងនឹងបង្ហាត់ចំណេះដឹងដល់បងប្អូនទាំងអស់កូនក្មួយទាំងអស់ដែលនៅតំបន់ស្រុកភូមិនេះបើនៅកន្លែងណាក៏លោកព្រះអង្គទទួលដែរមិនចឹងហ្នឹងឲ្យតែគេមករៀនបានឲ្យតែមករៀនបានព្រះអង្គទទួលទាំងអស់ហើយអ្នកមករៀនផ្ទាល់បានរៀនផ្ទាល់ហើយក្រៅពីហ្នឹងយើងបង្ហាញតាមផ្សាយទៅទៀតនោះទូទៅបានចេះដឹងអ្នកដាយជ្រះថ្លាអត់ដែលឃើញការបង្ហាត់បង្ហាញល្អរបស់ព្រះអង្គគ្រូសบายចិត្តខ្លាំងអត់ក្មេងៗឲ្យគេចេះដឹងគេចេះទាំងចំណេះចំណាញចេះទាំងគោអាចេះទាំងវិន័យចេះទាំងសុខចិត្តទៅម៉ូតូផងមកពីថ្មកូលខ្ញុំនិយាយមកថ្មកូលអត់ទេអាថាជ្រះថ្លាខ្លាចមិនមានស្នាណូននឹងឲ្យអត់នៅនេះអត់ប៉ុតអត់មានអ្នកដានាំមកគឺអត់បានជុំគ្នាគាត់ហៀនមកទេបាទអេខ្ញាណាហ្នឹងតែតែសាយកុំព្រះតិចចាំមកវិញណាណាតោះធ្វើដំណើរទស្សនកិច្ចនៅមណ្ឌលរបស់ព្រះអង្គគ្រូលោកម្ចាស់គ្រូហាក់សៀងហៃម៉េចម៉េចរៀនឆ្លាតឆ្លាតណាស់ម៉េចម៉េចញោមកណាលោកដាក់ឲ្យរៀនចាំលឿនម៉េចម៉េចណាហើយចេះច្រើនរលហើយហ្នឹងហើយសូត្រចង់ដូចលោកហើយក្រោយបើខ្ញុំកណាមានឱកាសមកទៀតប្រមូលបងប្អូនមកទាំងអស់ទៀតចាំរៀបចំសភៅមកចែកជាទៀនម្ដងចែកធ្វើចែកអីមកអត់ទេ20 20ចុះបើសួរឲ្យសួរថាលោកមានចំនួនប្រហែលសួរតាលោកមានសួរថាអឺអរហើយសួរថាមកទាំងអស់ធ្វើទាំងអស់ឲ្យកើតថ្ងៃក្រោយទៀតអត់ទៅតែគេបើចាំឲ្យទូសួរបងបាច់ឡើងទៅបាច់ឡើងទៅបើបាច់ឡើងមួយបាត់នេះចឹងតែសាយគុំលុតបាច់លុតជូនក៏បានលើបំណំដៃក៏បានគុណព្រះសម្មាសម្ពុទ្ធជាម្ចាស់គ្រប់លើកហត្ថាអនសេរស័យបងគុំគុណទាំង3ស្ពស់លើលោត្រៃលោកាសូមបនកងកោសលឲ្យបានដល់ខ្ញុំណាពេញពួរស្មាធិរិយដោយចសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយគុំ3មា
ានដៃកំឡាំងអានភាពបញ្ញាលៀកជាប្រទៀនកំពញ្ញាស័យមានសូមបង្សាក៏មានមួដោយគុណអ្នកមាសកាតណាប្រសើរគួសូមអានិសង្ឃនោះដាក់ដល់ឋានភាពនងបានសុខបានចម្រើនគ្រប់គ្រប់គ្នាកូននោះមកកូនឯងក្បែរហ្នឹងសោះក្បែរហ្នឹងចាញ់តែពេញអើខ្ញុំនិយាយអើគាត់អើយគាត់អត់ហ៊ានមកទេអង្គគាត់អត់ហ៊ានមកតែមកជុំគ្រួសារអញ្ចឹងសុបាយគាត់គ្រួសារគាត់ដើមខូចអូគ្រួសារដើមខូចបានដូចថាលះបង់ខ្លះដើម្បីចូលមកពេញនៅសេចក្តីល្អជាមួយព្រះសាសនារបស់អង្គដើមខូចគាត់ដោយសារអីជំងឺហ៎គាត់ឈឺអង្គគ្រូគាត់ឈឺបើតើឲ្យចំណៃត្រីខ្លះញោមមកមកញោមមកញោមអង្គុយអត់ចង់ក្រោកមកណ៎មកប៉ាអត់អីទេបងកាសទៀតល្អនៅនឹងអាចង់បេះអំពៅក៏បេះទៅណាថាអីទេកូនបើកូនបើកូនបើព្រះអង្គកូនបើហែកូនបើចាំអាប់លេងព្រះអង្គព្រឺចេក100ស្និតបងដាំតំណាំផ្លែដើមឈើបានច្រើនມັນធំហ៎ញោមប៉ុណ្ណឹងហ៎ផ្លែគេតូចតូចផ្លែញឹកម្លឹងម្លឹងមកផ្លែអានេះគេហៅ100ស្និតញោមវាចេះតែស្ទងវាវែងអូយ៉ាខ្ញុំនិយាយទៅប៉ុណ្ណឹងហ៎ថាចេះ100ស្និតអត់ដាំឈើអើយនេះដាំឈើដែលមានតម្លៃតម្លៃអូជាងដាំស្រុកយើងដើមអង្គគ្រូវៃបើញុំកគីកកោះនាងនួនបេងកោះបេងនាងនួនអីចឹងទៅពីឥឡូវទៅ60ឆ្នាំទៀតដាំយកម្លប់ផងហើយវាបានຕົកជាប្រយោជន៍វាដាំធ្វើថាដាំធ្វើល្អបើដាំល្អនេះដាំលឿងរេតលឿងរេតនេះអីគាត់លម្អតែដើមបើដាំធ្វើប៉ណិតប៉ណិតដើមកញុំកគីកកោះនាងនួនតែញុំឡាយថតថតដល់ញុំថតទៅងាយបានមកថតនេះទៅសូមនិមន្តព្រះអង្គដាំបន្លែមានដាំបន្លែដាំអីនោះនៅពេលថ្ងៃណាខូនសិស្សធ្វើពលកម្មក៏ដាំបន្លែព្រះអង្គបើដាំបន្លែសិស្សផងហើយមានញោមគាត់សម្អាតហើយដាំបន្លែ2017ចាប់ដើមមុនកូវីដតិចបើ2017ចាប់ដើមពីដីដីទេដីចំការគេញោមយើងជៀវដីជៀវតែម្ដងអត់មានថាវត្តនៅទីនឹងចាស់ស្រាប់ឯងអត់ទេអត់ទេជៀវបណ្ដាជៀវមានមុនវោមានញោមគាត់ប្រគេនដីវាជា80គុណ40មកប្រឡោះអីតូចមុំហើយយើងប្រិចមកដូចឆ្នាំនេះយើងប្រិចមហិតតាជាងទៀតដល់ថ្នល់នោះអូញាតញោមបានចូលរួមជួយច្រើនណាមកជិតជិតជាងកន្លះលានគណា600,000ជិតទៅ1,000,000អូមួយម៉ែត្រក្រេ48 38ដុល្លារហើយ48ដុល្លារអូ48ដុល្លារតែបងប្អូនចេះមកច្រើនក៏ញាតញោមមកប្រឹបទៅហើយមកភ័យដល់ដំបងដែរដូចបងបានណាដែរភ័យដល់ពេលញាតញោមដឹងទៅមកជួយទៅឥឡូវធូរវិញបានធ្វើលបងធ្វើអីហើយមកមកអញ្ចឹងមកនៅកន្លែងហ្នឹងធម្មជាតិអីចឹងទៅស្រួលណាវត្តស្មាននៅវត្តផៃនោះនៅអូនៅថៃហ្នឹងណាកណាវត្តផៃក្រោយសាលាខេត្តនៅក្នុងខេត្តវត្តផៃវត្តកំផែងក្រោយសាលាខេត្តណាហ្នឹងវាដូចថាស
នៅក្នុងក្រុងទៅចេះនៅរងៃវាឡានឬសំឡេងឡានអីណារំខានងាកទៅនោះងាកទៅនេះសិតអាគីដល់មកនៅណាយើងមានងាកមានធម្មជាតិធម្មជាតិអីណាមកមើលបន្លែដាំបន្លែនៅឈូកឈូកទៅព្រឹកហ៎បាននេះណាឈូកហ៎ណាចូលអំទុកលេងមានកញ្ចុះមានអីសម្រាប់ក្មេងអានសភើអានអី48ដែរអានញោមណាច់អានស្ពៃដាំស្ពៃអូស្ពៃគុំហ្នឹងអូស្ពៃគុំហ្នឹងសុំទៅទៅឆាទៅនេះអ្ហាតំចាជក់ស្ពៃតើថតលេងទៅអឺត្រូវចាំឲ្យចំណៃត្រីនេះយើងបាទចូលកន្លែងណាបាទនេះស្មានហ្នឹងចំណៃត្រីនៅអ្នកយកស្មានបាទពួកវាអត់បានមានតែយើងចាញ់ខែងទៅហ្នឹងអឺខ្លាំងណាស់ដៃតដតចំណៃត្រីមានតែតែព្រឹកបានវារីកចាកាយគេម៉ែឃើញតែដើមមួយណាថតរៀងពីលើព្រោះវាចាំថ្ងៃកុំអោយវាថតវាច្រាស់ថ្ងៃហើយការខ្ញុំការរំយោលបាទដើរសកែការរំយោលហ៎ហ៎អាលោកអីអាយ៉ាធម្មជាតិពិតពិតនៅក្នុងទីធ្លានៃពុទ្ធណាស់ខ្មែងៗខ្លាចស្គាល់អាឡូកឯណាមួយសាប់មួយអូនមួយកងងាក់ងក់ងក់ណាស់ហឹមជុះមួយនេះប៉តោះណោមានទូកនៅកន្លែងនោះអំទូកអំទូកលេងមានទូកឲ្យត្រីចំណៃត្រីអំទូកអីកន្លែងចាំត្រីអង្គចាំឲ្យចំណៃត្រីម៉េចម៉េចអាចដឹងថាស្មាននឹងចាំត្រីយកមកត្រីលេងហើយមិញនឹងក្មេងៗគេមកមកមួយពុកដែរគេថាណូអត់ទេអត់មានកាប់សម្លាប់អីទេទីនេះឲ្យអភ័យគ្រាន់នឹងចាំស្មាននឹងទូចត្រីវាសុំពុកម៉ែទូចត្រីចាំឲ្យចំណៃទៅគាត់កំសាន្តពេលឲ្យគ្នាបានរស់ស្រួលបានរស់ស្រួលមានកន្លែងរស់ស្រួលមានចំណៃស្រាប់បានដែរមានកន្លែងស្នាក់ដែរមានកន្លែងស្នាក់យើងស្នាក់ខាងលើនោះឥឡូវកន្លែងព្រះអង្គធំណាស់មកហើយមាននេះមិនចាំបើបាច់ទៅថាគាក៏បានដែរមកយកយកក៏បានដែរនៅហើយបងប្អូនពុទ្ធបរិស័ទនៅក្នុងប្រទេសយើងបានជ្រាបថាបើសិនជាមកមានពេលឆ្ងាយផ្លូវធ្វើដំណើរមកដើម្បីជ្រះថ្លាជាមួយពុទ្ធមណ្ឌលព្រះអង្គអឺចង់មានកន្លែងស្នាក់ក៏មានដែរក៏ព្រះអង្គទទួលដែរមានមកស្រួលអឺអ្នកយើងខ្លះគាត់មកស្នាក់ចង់បោះតង់បោះអីក៏បានសើសើអឺប្រចាំហ្មងប្រហែលដែរបងគ្រូ100អ្នកជាងជិត200ក្នាទៅតាមនេះឈ្មោះអីអូខ្ញុំថតហ៎អឺថតក៏ថតហ៎ថតចុះស្ពានចុះស្ពាននិស័យថតថាលួចថតកំអយណាអូកំអយកំអយដឹងល្អតាអើធ្វើរឹកធ្វើរៀនហ្នឹងវាមិនសូវស្អាតហ្មងលួចថត
ខែនឹងខែស្លឹកឈើជ្រុះអញ្ចឹងទៅរៀងដាក់ទឹករហូតទឹកទឹកស្ទឹងយើងបូមពីស្ទឹងមកដាក់ស្រះពោហើយយើងបូមពីស្រះទៅស្មៅស្រោចស្រពទៅហាក់សៀងហើយបានប៉ណ្ដូចច្រើនថ្មផ្សាយក្នុងផេកឡងផ្លូវផេកពុទ្ធសាសនាដើម្បីកោអរមកម្មជាតាមក្នុងផេកទៅឃើញបាទខ្ញុំឲ្យចំណៃត្រីមកខ្ញុំនិយាយណាខ្ញុំនិយាយទៅចំណៃមកពីណាមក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 ខ្ញុំតាអូបានចំណៃត្រីសក់ចម្រើនឲ្យចំណៃដល់សពសត្វចំណៃសពសត្វតែនេះឲ្យម្នាក់មកដៃម្ដាយអើមានដៃមាសណាគាត់ដៃចែកចំណៃឲ្យម៉ាំតាយប់ត្រីច្រើនណាច្រើនអូត្រីលាប់យ៉ាណោះលាប់យ៉ាក៏មានដៃដៃច្រើនក្រាន់កំសានដែរណាបានមើលកាយអត់សុខច្រើនណាចិត្តមេត្តាឲ្យចំណៃសត្វអូថៃម្ដាយពណ៌សម្ដាយសមានឲ្យប្រឡែងថៃរហូតដែរជួយមនុស្សធំហ៎ត្រីអីនេះរស់បានណាឲ្យត្រីទៅមិញអសុំឲ្យបច្ច័យតិចតិចម្នាក់មកប៉ុនប៉ុនឲ្យលែងចំណៃត្រីតិចតិចម្នាក់មកមកកងមកខ្ញុំដាក់ដោយម៉ាយមិនចេះចាក់ទៅឲ្យត្រីហ៎តាមមើលម៉ាយរៀងដៃខ្ញុំក៏មើលដែរយើងមើលទៅទៅដៃមកណៃអ៎ខ្ញុំដាក់ដាក់ខ្ញុំសុំបនទីត្រីខ្ញុំហើយមកលៀងដៃនៅកន្លែងនេះ5000ហ្មងខ្ញុំ5000ត្រីខ្ញុំ5000ដែរអត់ចេះកើតុកស្រស់ស្រាយរហូតត្រីអត់ចេះកើតុកស្រស់ស្រាយរហូតស្រស់ស្រាយអត់អត់ទុកលំបាកគេបញ្ឆោមអត់ដឹងថាត្រីកើតុកមិនដឹងតាហែលលើរបស់អញ្ចឹងស្រស់ស្រាយរហូតទេជួយតែភាពស្អាតស្អាតអត់ដឹងកន្លែងលៀងដៃនេះរីករាយតាមបែបរីករាយកាត់ទុកតាមបែបកាត់ទុករបស់សត្វសាតតែទុកនឹងយើងមើលមើលឃើញគេថាគេណាខ្ញុំកក់ស្នាក់នៅមើលថាគេអីប្រេសីដង់អូប្រេសីដង់ស្អាតបងទៅមានច្រើននៅបាត់ដំបងថោកថោកណាស់ណាច្រើននេះវាមានសាប៊ូតាអឺ
លាងដៃស្អាតអើមានសប៊ូមានអីអើយអ្នកដៃមកលាងដៃនេះនេះកន្លែងនេះលាងដៃឲ្យស្អាតយើងកាន់ចំណីត្រីមិញណាបងស្រីអរអ្នកដៃមកដែរមកអ្នកដៃមែនកាំងអត់អីកាំងអូមកឲ្យនេះមកនេះបានហើយចេះនេះដាក់អត់ហើយអញ្ចឹងចេះអស់ណាស់បងប្អូនខ្លាញ់គុំលាបងអើដើរទៅមុខនោះទៅដើរទៅឡានហ៎បងឲ្យទៅខ្លាញ់គុំខ្លាញ់គុណព្រះសម្មាសម្ពុទ្ធចង់ទៅឡើងឡានប្រសូតអង្គប្រសូតអូនមានទឹកចិត្តយ៉ាងម៉េចដែរដែលបានមកដល់ទីកន្លែងព្រះអង្គនៅពេលនេះភាពគ្នាទៅល្អណាស់ចូលក្នុងឡាយនេះទាំងអស់ចាប់ឡាយចិត្តនឹងចាស់ខ្លាបានបានមកបំពេញបុណ្យនៅកន្លែងពុទ្ធមណ្ឌលរបស់ព្រះអង្គគ្រូហាក់សៀងហើយឲ្យបុណ្យឲ្យសាលាអីជាទីបញ្ចប់នេះក៏សូមប្រម៉ែប្រមូលកងកាមហាកសលដែលបានបំពេញនៅពុទ្ធមណ្ឌលរបស់ព្រះអង្គថ្ងៃនេះនៅខេត្តបាត់ដំបងនេះក៏សូមកសលផលបុណ្យទាំងឡាយដែលមានទឹកចិត្តទៀកសទ្ធាជ្រះថ្លាជាមួយបងប្អូនក្រុមប្រញាតទាំងអស់នេះសូមមហាកសលនេះក៏សូមចែកជូនដល់មាតាបិតាជីដូនជីតាញាតិការទាំង7សន្តានក៏ចែកញាតិព្រះធម៌គ្រប់គ្រប់គ្នាទាំងអស់សូមអ្នកទាំងឡាយដែលនៅក្នុងប្រទេសក្តីក្រៅប្រទេសក្តីដែលស្ដាប់ការឡាយក្តីសូមលំអោនចិត្តអនុមោទនីជាមួយបុណ្យបំពេញក្នុងថ្ងៃនេះគ្រប់ការទាំងអស់សូមអនុមោទនីសូមអនុមោទនីខុសត្រូវយ៉ាងណាសូមកម្មាទោសពីបងប្អូនទាំងអស់និងព្រះអង្គគ្រូគ្រប់គ្រប់អង្គដែលបាននិយាយទៅហើយថ្ងៃនេះដែរក៏សូមថ្ងៃនេះដែរក៏សូមអរប្រគុណដល់ព្រះអង្គគ្រូក្នុងពុទ្ធមណ្ឌលគ្រប់គ្រប់អង្គទាំងអស់ដែលបានឲ្យចូលជួបហើយក៏បាននាំដល់ទស្សនកិច្ចនៅពុទ្ធក្នុងមណ្ឌលនេះគ្រប់កន្លែងអញ្ចឹងសូមអរប្រគុណដល់ព្រះអង្គគ្រប់គ្រប់អង្គទាំងអស់ហើយក៏សូមថ្វាយបង្គំហើយបនទាំងឡាយដែលបានបំពេញក្នុងថ្ងៃនេះនឹងកន្លែងច្រើនកន្លែងក្តីរឿយរឿយកន្លងមកនោះសូមលើកប្រគេនបនព្រះអង្គម្ចាស់គ្រប់គ្រប់អង្គទាំងអស់សូមឲ្យមានចំណែកបនស្មើនឹងខ្ញុំបករណាដែរសូមប្រគេនបនគ្រប់គ្រប់ព្រះអង្គហើយនិយាយពីបរិស្ថានផងបរិស្ថានស្អាតខ្លាំងណាស់ដល់ទីកអីកមិនចង់មានប្រសាសន៍មកអត់ទេចាប់ហ្មងលោកសួរពីបរិស្ថានជុំវិញមិនដែរបរិស្ថានជុំវិញនៅក្នុងពុទ្ធមណ្ឌលនេះគឺព្រះអង្គគ្រូបានរៀបចំតាមលំដាប់លំដោយឲ្យស្អាតស្អាតដែលថាជាផាសុខភាពមួយដ៏ប្រសើរដែលបានមកដល់ទីនេះប៉ុណ្ណឹងឯងព្រះអង្គគួរជាទីជ្រះថ្លាដល់ពុទ្ធបរិស័ទបងសាច់យើងឲ្យគាត់ឆ្លាញ់សុខជាតិឆ្លាញ់បាក់ឋានអីណាមានទេ
កណាសូមផ្ញើសារដល់បងប្អូនពុទ្ធបរិស័ទនៅក្នុងប្រទេសយើងក្តីក្រៅប្រទេសក្តីសូមអ្នកទាំងឡាយដែលដូចថារស់នៅជាមួយធម្មជាតិដ៏ស្អាតស្អាតនេះគឺមានផាសុខភាពល្អអញ្ចឹងសូមបងប្អូននាំគ្នាជំរុញដើម្បីថែរក្សាបរិស្ថានដាំដុះបន្តវេនបន្តទៅទៀតអញ្ចឹងដើម្បីសុខភាពសេចក្តីសុខសុខភាពល្អទាំងអស់គ្នាព្រះអង្គប្រមានចៅរំហ៎ស្រីលោតហ៎ស្រីនិយាយឲ្យអស់ហើយណាអត់មានអីមានរបស់អីទៀតទេអស់ហើយអស់លេងហ៎អស់លេងហ៎នៅខ្លៅមេកាសៀតនៅនេះមិនដែរកាសៀតកាសៀតនៅទីនេះល្អមេឃច្រឡាស់ល្អត្រជាក់ល្មមនឹងរស់នៅទីពុនរនរបស់អង្គណានៅការបណ្ដុះបណ្ដាលរបស់អង្គព្រះអង្គបានបដិបដាលនៅក្មេងនេះម្នាក់ចេះដឹងបានច្រើនសូត្រធម៌អរលជាពិសេសការរួយរយៈតៈហ្នឹងរួយរយៈតៈបានល្អណាស់ទាំងកូនសិស្សទាំងព្រះអង្គគ្រូទាំងទីកន្លែងនេះទាំងអស់ទទួលបានល្អស្វាគមន៍ញាតិញោមទាំងអស់ដែលចូលមកក្នុងពុទ្ធដលនេះព្រះអង្គធ្វើភារកិច្ចល្អប៉ុណ្ណឹងចាស់ព្រះអង្គប៉ុណ្ណឹងឡានក្រុងហ្នឹងម៉ែចាចាថតជុំគ្នាមួយព្រះអង្គអត់ដល់បាជើងហងប៉ាកងកោដល់បាជើងមកថោអោមកនេះអោប៉ាបងប្អូនចិត្តលោកហ្នឹងចិត្តលោកហើយចូលមកចិត្តអ៊ំទៅជំហៀងអ៊ំនេះបងប្អូនចិត្តលោកមកអោមកនេះអ៊ំកុំបាទមកមកនេះមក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 ខាងនេះខ្លះមកមកខាងនេះហើយហើយអូហើយមកមកបងបងចូលមកហាចាំពីមុខម៉ែបាំងទៅខ្លួនជំហៀងខ្លួនសូមឲ្យព្រះពុទ្ធសាសនាគង់រឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្តិមនីសំពុតត្រង់ត្រាស់ថាណត្ថិសន្តិបរាំងសុខังពុំមានសេចក្តីសុខឯណាក្រៅអំពីសេចក្តីស្ងប់ឡើយណាខ្លាញ់គុំលាអងខ្លាញ់គុំលាប៉ុណ្ណឹងព្រះអង្គណាខ្លាញ់គុំលាដោយសទ្ធាចិត្តជ្រះថ្លានឹងសេចក្តីគោរពតបក្រែងព្រះអង្គណាមកបងមកបងអត់ឯមកទៀតអឹមខ្ញុំមួយគាត់ចាំងទៅអួតអ្នករពងថ្នាំងណាឯណាទៅនោះគាត់មករួយយ៉ាងទៀតអត់អីអត់អីខ្ញុំថតទៅប៉ុស្តិ៍ទៅអួតជាមួយអត់អីអត់អីអត់អីមកដល់ហើយជួយអh
មកមកឈរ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 ណាមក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 ណាមកមកត្នេះមកឈរហ្នឹងមកខ្ញុំថតណាតែប្រុសឆ្នាំងអីចឹងអូចឹងស្រុកបរបូបរបូអើហើយកូនយកមកមកណាបូនគួយអើបូបាទបាទបាទគុំបាទបាទណាមកវាបានហ្នឹងគេបោះឲ្យម៉ៃកខោះមួយហ្មងឲ្យកូនចាំអស់មួយនេះអត់ទៀតបានអស់ទេសំតែខ្ញុំកណាសុំមកបោះបាទបងមានអីម៉ែមានតើណាអត់អត់វល់ទេអត់វល់ទេលែងវល់ហ្នឹងម៉ែណាអស់វល់ហ្នឹងម៉ែណាណាម៉ែអត់ទៅណាម៉ែអត់ទៅណាម៉ែសូមអរគុណបងបាញ់បងអរគុណល្អបងបាញ់គុំលៀបបងអស់ហើយអស់ហើយណាជិះឡើងឡានតើសบายអស់នេះសានពោបាទ